Rương nít tiên mùi ban làm nà thả Pu sa nâng mình xóm Mình con prop mẹ chmô tha xóm Tớp tay ai dục rằm bạch nam bần nọ Bọn tay Kê ban chui ca nghi ấp bốc rộp bọc kê sập bạch chà Cô sa pu xóm chìa cả sẽ có Pê nít đò rộ đầu của xa hơi Đầy xa rộ bọc quát nơi chàng ai tìm tiệt Mình xóm ban phí nhận phí pro lâm Đàm bay đàm bái chọc dốt tập bò rịp hộp nâu ai xa ព្រោះពូសានត្រូវទៅជួរស់តនភ្លៀងធ្លាក់សំបានមកជាមួយឪពុកម្ដាយដែរពូសានពេញចិត្តនឹងកូនប្រុសជាខ្លាំងព្រោះសំជាក្មេងឆ្លាតវៃហើយឧស្សាហ៍ទៀតផងពូសានគឺជាអ្នកជួរស់មីងសំគឺជាអ្នកស្ទង់បណ្ដើចំណែកឯសំវិញគឺជាអ្នកជួយយកកណ្ដាប់ឲ្យម្ដាយ រដូវចាស់កន្លងផុតទៅចំណែកឯរដូវថ្មីក៏បានចូលមកដល់ពេលច្រូតកាត់រួចហើយឪពុកនិងកូនក៏បានទំនេរពីការងារហើយក៏បានទៅអង្គុយកំវិលគោជាមួយគ្នាសំអង្គុយកំវិលគោសុកសុកស្រាប់តែងាកមើលទៅឃើញគោអត់ធ្មេញលើឆ្ងល់យ៉ាងខ្លាំងក៏បានសួរទៅឪពុកថាពុកៗគោយើង មិនបានជាអត់មានធ្មេញលើអញ្ចឹងអើអើកូនមិនមែនតែគោរបស់យើងនោះទេដែលគ្មានធ្មេញលើនោះសំបីតែគោអ្នកផ្សេងនោះក៏គ្មានធ្មេញលើដែរហេតុអីទៅពុកតាពុកអាចប្រាប់មកកូនបានទេអើបើកូនចង់ដឹងមែននោះឥឡូវកូនចាំស្ដាប់ទៅចោះកាលពីព្រេងនេះមានខ្លាមួយក្បាលបានដើរទៅជួបនឹងសត្វក្របីហើយក៏មានចំងល់សួរទៅកាន់ក្របីថា ណែបងក្របីខ្ញុំមានចំងល់មួយខ្លួនបងឯងយ៉ាងធំហេតុអ្វីក៏ត្រមឲ្យមនុស្សវាធ្វើបាបដូច្នោះណែបងខ្លាមនុស្សមានខ្លួនតូចពិតមែនប៉ុន្តែគេមានប្រាជ្ញាជាងយើងណាបងខ្លានៅតែក្នុងព្រៃមិនដឹងថាប្រាជ្ញានោះគឺជាអ្វីក៏បានសួរបន្តទៀតថាណែបងក្របីប្រាជ្ញានោះគឺជាអ្វីទៅខ្ញុំមិនដឹងនោះទេបើឯងចង់ដឹង ឯងទៅសួរម្ចាស់របស់យើងខ្លួនឯងទៅធ្វើតែបត់ម្ចាស់របស់យើងមិនដែរនឹងប្រាប់យើងផងនោះថាប្រាជ្ញាគាត់ទុកនៅឯណាឯណីខ្ញុំមិនដឹងនោះទេពេលនោះខ្លាក៏បានដើរទៅសួរដល់មនុស្សបងមនុស្សខ្ញុំពិតជាចង់ដឹងខ្លាំងណាស់ក្របីបាននិយាយថាបងមានប្រាជ្ញាតើប្រាជ្ញារបស់បងនោះគឺជាអ្វីទៅ ខ្ញុំពិតជាចង់ដឹងខ្លាំងណាស់អូថ្ងៃនេះយើងបានភ្លេចប្រាជ្ញារបស់យើងនៅផ្ទះបាត់ហើយយើងមិនទាន់បានយកមកនោះទេតាបងអាចទៅយកឲ្យខ្ញុំមើលបន្តិចបានទេខ្ញុំនឹងចាំនៅទីនេះបងទៅយកមួយផ្លេតមកបានប៉ុន្តែឯងព្រមមានលក្ខខណ្ឌជាមួយយើងមួយធ្វើបាត់ក្របីយើងនៅទីនេះយើងខ្លាចឯងស៊ីដូច្នោះហើយមុននឹងយើងទៅ យើងនឹងចាប់ចងឯងនៅគោលឈើនេះសិនខ្លាលើបែបនេះក៏បានជុលព្រមភ្លាមបរិះនោះបានឱកាសហើយក៏បានចងខ្លានោះជាប់ហើយទាញនឹងបងយកមកសំពងក្បាលខ្លាហើយក៏បាននិយាយទៅកាន់ខ្លាថានេះទេឯងឃើញហើយឬនៅនេះហើយគឺជាប្រាជ្ញារបស់មនុស្សខ្លាឈឺខ្លាំងពេកក៏បានរើមួយទំហឹងរហូតដល់ដាច់ខ្សែ ហើយខំប្រឹងបោររត់ចូលព្រៃមិនហ៊ានងាកក្រោយឡើយចំណែកកូនក្របីឃើញដូច្នោះនាំគ្នាទប់សំណាច់មិនបានរហូតដល់ដួលអុកមាត់ទៅនឹងគោលឈើបាក់ធ្មេញលើអស់ហេតុនេះហើយទើបកូនក្របីគ្មានធ្មេញលើរហូតដល់សប្តាហ៍ថ្ងៃ